សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះអត់ការងារធ្វើទេរ៉ៃអញ្ចឹងធ្វើមីហិលញ៉ាំទាំងផឹកហ្មងមីហិលនេះប្រភេទមីហិលរបស់ម៉ាម៉ាអានេះវាគ្រឿងការីក្តាមហ្មងអញ្ចឹងវារៀងហិលវារៀងហិលបន្តិចដែរប៉ុន្តែមីនេះឆ្ងាញ់ហើយធូរថ្លៃទៀតមកកញ្ចប់តាដូចជា11បាតទេប៉ុន្តែវាឆ្ងាញ់នេះដំបូងយើងសោះវាសិនណាយើងដាំទឹកសោះវាឲ្យវាពុះហើយឲ្យវាពុះឲ្យវារីកខ្លាំងឲ្យមីវាបែបភុយហ្មងណាពួកអីអាមីនេះបើយើងគ្រាន់តែសោះធម្មតាវាអត់ភុយទេអញ្ចឹងតើយើងដាក់ទឹកដាំវាឲ្យសោះឲ្យវាភុយខ្លាំងហ្មងមិនយើងញ៉ាំទៅឆ្ងាញ់បើមិនអញ្ចឹងទេវានៅរៀងរឹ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 ងណាបន្ទាប់មកអានេះខ្ញុំមិនដឹងកំណត់នាទីហ្មងទេប្រហែលជា3នាទីហើយបន្ទាប់មកយើងដាក់គ្រឿងវាដាក់គ្រឿងវាដាក់គ្រឿងទាំងអស់អញ្ចឹងទៅយើងពីកញ្ចប់ហ្នឹងយើងទិញដែរអស់ពេញពីកញ្ចប់ហ្នឹងទៅអាគ្រឿងគ្រីហ្នឹងវាអត់ជាហិលអីហ្មងទេមែនទេវាអត់ជាហើយអីម៉ានេះអញ្ចឹងយើងដាក់អស់បើវាមានពណ៌ក្រហមនេះខ្ញុំធ្វើសានេះបានពណ៌ក្រហមស្អាតណាដែលដោយសារក្នុងរូបអញ្ចឹងវារៀងល្ងិតខ្ញុំបាញ់ផ្លាស់អញ្ចឹងទៅវារៀងអត់ស្អាតឃើញពណ៌តែក៏ប៉ុណ្ណឹងក្រៅពណ៌វាស្អាតណាហើយអាសាច់ជ្រូក bacon នេះខ្ញុំយកវាទៅចៀនតិចចៀនកុំដាក់ភ្លើងខ្លាំងពេកដាក់ភ្លើងល្មមល្មមទៅបានហើយហើយដាក់វាកុំបាច់ដាក់ប្រេងច្រើនទេយើងដាក់តែបន្តិចហើយតែមកផ្លែទេអាហ្នឹងយើងជៀនវាតាមផ្លែទេវាឆ្អិនហើយហើយយើងដាក់ពីលើសាច់ដាក់ពីលើមីយើងមកហើយយើងហាន់ខ្ទឹមដាក់តិចតិចទៅឆ្ងុយហ្មងនេះហើយឯងមីហើដសែនឆ្ងាញ់មិនហ្នឹងឯងព្រោះអត់មានការងារធ្វើអញ្ចឹងសាកធ្វើមីញ៉ាំផឹកមួយកាហ្វេហើយមីញ៉ាំមួយកាហ្វេឡងសិនhow's the hand ថ្ងៃមុនទិញបានអានេះមកពីសវែនមកអានេះគេហៅមឹកដូចម៉ាឡាមឹកម៉ាឡានៅក្នុងសវែនណានេះអាហ្នឹងគេមានអីសើមានប្រាប់វិធីញ៉ាំទៀតញ៉ាំលេងក៏បានញ៉ាំធ្វើជាគ្រឿងក្លែមក៏បានញ៉ាំមួយមីក៏បានញ៉ាំមួយបាយក៏បានមកលើសាក់មកញ៉ាំមួយមីរូបរាងវាចែអាហ្នឹងហើខ្លាំងអ่ะអាហ្នឹងហើខ្លាំងអ่ะហើហើខ្លាំងម៉ាឡាខ្លាំងមែនតើហ្មងដាក់ញ៉ាំមួយមីអមីទៅហើមីហើខ្លាំងយ៉ាងមីទៅចាឆ្ងាញ់ឆ្ងាញ់ទៅអីកូហើយឡា